บัตรตัวสมัยกจุนเจติเมตรในไงตีดอกพรำคายกุมเพะนำปีปอนมาเพนี้อันนี้โทษจิตอับสราบางทีจอมในปีปัวรูปทอดบงหานปีสกรรมเพียบนี้เราบ่อันนี้โทษจิตอับสราจิตเสกคือสมบัติพอสำคัญเราบอกล้วนในน้องเรียเปิลมาเพย์ปรามนำในคูบอันนี้โทษจิตอับสราได้หนึ่งทัวร์แล้วในไงตีดอกประมูลคายกุมเพะนำปีปอนมาเพย์ทางหมกนี้ก็คือดอกประมูลกุมเพะนำมือปอนประมูลโดยใจสุพรรณนักดอกประมูลกุมเพะนำปีปอนมาเพย์อย่างที่เรียกกันแต่เจ้าบ้านของปีสมบัติพอสำคัญปัญหาประชมก็โดยเฉพาะไว้ในที่ตุสนาวิสัยสำคัญระบบอาญาโทษจิตอับสราบนแทนที่นู้จูบจมือหนึ่งลูกลงกระสอบเนี่ยน้อมเปียระบบอาญาโทษจิตอับสราตัวจำลองมาจำเรียบสู้ลงกระสอบบ้านลูกกระสอบที่บัตรทอมจังเอาลูกจำเรียบจุนเหมือนติ๊กอันปีกำหมดสโนในการบังการล้างในปีปัวรูปทอดได้บางทางอย่างปีสมบัติพอสำคัญระบบอาญาโทษจิตอับสราได้ยังตรึกฟื้นลายในปีนี้บาดโดยเดบานเลือกล่างจังการได้ยังเรียบจำในปีปัวต่างบางหางอย่างปีสกรรมเพียบสำคัญก็โดยเฉพาะสมรรถภาพได้ยืมบานก็สร้างลายขนมระยะเปลมาพยายามชนะนี้คือดับใบออฟอซาโตคูบในการบอกการสถาบันอัญญาโทจิตอับสราระยะเปลมาพยายามชนะกระลองมากบ้างนี่คือเชียร์กูแบบน้องสำคัญบ้างสุดท้ายให้เราไว้บานยืงตรการบังห้างในเชียร์สมรรถภาพก็โดยเชียร์การเงินสำคัญน้องคือถ้าบัตรใบเชียร์กระลองมันนี่ยืงบานเธอการจุ่มเรียบจูนสาธารณชนอย่างเจริญนะหมอเฮ้ยก็ปัจจัยก็ยืมผมได้อาจหนึ่งบานจุ่มเรียบจูนอะไรบ่าโดยเฉพาะเฮ้ยการจำเมียนการจำใบหน้าขนมการประไฟตุ่มเละตุ่มน้องระเวียงประเชียประรอดก็โดยเชียร์ยืมแต่เชียร์เชียร์อันตรายเชียร์อันเชื่อมาแต่สนานในตีนี้ดับตอลแต่ดองดับใบเอาพวกกอดเมียนออกการประไฟตุ่มเละตุ่มน้องจะมุดกรุ๊ปในกรุ๊ปจุ่มนี้ได้เลยนะโทษเจ็ดอัปรากรุ๊ปกรองบ่าดับใบเอากอดสะสู้เอากอดตุ่มเละตุ่มน้องประไฟต่อบานในท่ากอดอาจสู้นอมในรอลสำนวนนะแต่กอดเมียนจับเงาในขนมจัดบกอดบ่าปีโป้รูปทอนนี่เวลาระยะเปลปนมันไงได้จับประดามปีเปนาเราไปนะปูคือปีปรักดอยเลยกี่แต่เนาะทั้งมือกันบ่าปีโป้บ่ายืงคือจับประดามปีเมาผมไปเราตะดามเมาปรำรถเสียก็ปันแต่เมาได้ทางกำนัดทางบัดเมามานะนู้นหนึ่งยืมมันกำนัดเลยคือถ้าอาณาญาเอาเมียนการเชิญโจเทศนาบ่าเราดาวเปลไทยเล็กบ่าเดลัยอัมพิธระเวลีระบบยืงโครงการเรียบจำนั่นคือเมียนระยะไปผมไปไงคือจับประดามปีไงนี่ไงตีดับพรำเราดาวไงตีมาปีบ่ามันตั้งแต่อัญญาโทจิตอับสราคือเมียนอยู่กับทานสมนกเจี๋ยจราสมบัติพอระยะไปหมดไปปราณชนำนี่คือเมียนจรารวบมันออกใบยืงจำนายไปเลี้ยงโครงการเรียบร้อยก็มันอาจเวลาจากบ้านนะจังเอาโลกกุศลสมเรียบตรุอัมพีคลำซาสำคัญที่พิเศษเอาไว้แต่ได้ท่าชื่อสมมติสำคัญบ่มพดได้อัญญาโทจิตบานอัญญาโทจิตอับสราบานสำหรับบ้านในครองระยะไปมาไปปราณชนำคนว่าจิตตื้อโดยยืงบานดังเฮยถ้าตาถ้าบานอัญญาโทจิตอับสรานี่มีเพียรกิจเอาไว้จีเพียรกิจสโนว์ลูกบ่าจังชมเธอการรายรับบ่าปีสมรรถภาพได้ยืงตัวบ้านตามระยะเพียรกิจสโนว์ได้ยืงบ้านบอกปิงขนมเปลกับเรามาเนี่ยบ่าแปะปอนจมูกนึงวิสัยอะเพียรจุจุลปรางประสาทโบราณยืงดังเฮยทานเปลได้หลังโก้ตระบานเจ้าบัญชีจีปฏิกรปิภพโลกขนมชนะมาปอนผมบุรอยการสปีนู้คือนาสถานพิบกัมพูชีทัดในขนมสังเกตพองนังทัดในโครงการจอจ้าไฟรกสกซ้ำแต่เพียบพองเดาไล่ชมเลือกลายอัมพีอัญญาโทจิตอับสรานะปีนู้บ่ารุ่มลีท่านก็ตีตั้งดำบอลก็ยืนนี่คือเจียตีตั้งมวยได้เมียนอัสันติศกคลังบ่ากองทัพขมายกระหอมคือในเมียนวัดเมียนในลายตีมวยตีปีตีกระไรนี่สมบูรณ์แต่ดาวกรอบมินบ่าตีใบตีกระไรนี่คือนาเมียนปริเชอร์ดอกสุบตรุบเดซ่าใต้ของว่าคาดโครงการกิจการเงี้ยจุจุลอะพระไทยรักษาขลอมกโดยสาใต้สังเครียมสิวลบ่าจังอันนี้คือจีปัญหาบ่าเป็นน้องห้อยคือยืงอัญญาโทจิตอับสราบ้านสหการจีมวยนึงได้กู้อันตรายระบอบยืงโครงกรอบขั้นคณะกรรมการ ICC อย่างโก้คัดคำเทออย่างหน้าอนุวัตในการสังครูบันตอนบ่ากลุ่มรุ่งสังครูบันตอนตะดาวปรางประสาทมาจำนวนบ่าจังในเป็นน้องยังคืนจับยังคืนท่าการทานในการจุจุลปรางประสาทมือจำนวนนั้นจับดาวเพลียมบ่ายังเคยในดำบอลระลัวบ่ายังมีการจุจุลประสาทปะกูบ่ายังมีการจุจุลประสาทปะกงใน
តំបន់អូសៀនកណ្ដាលដែលមានប្រាសាទអង្គរវត្តរបស់យើងមានប្រាសាទបាយ័នអីនេះគឺថាចាប់ផ្ដើមទៅការជួសជុលបាទភ្លាមបាទហើយយើងក៏មានការជួសជុលនៅខាងបែកនៅខាងប្រាសាទទីស្រីអញ្ចឹងក្នុងរយៈពេល10ឆ្នាំបាទគឺតំបន់អង្គរត្រូវបានប្រកាសដោយមោទនភាពបំផុតគណៈកម្មាធិការបេតិកភណ្ឌពិភពលោកអះអាងថាលែងជាតំបន់ដែលប្រឈមនឹងគ្រោះថ្នាក់ទៀតហើយបន្ទាប់មកនៅក្នុងឆ្នាំ2004បាទនៅក្នុងឆ្នាំ2004យើងឃើញថាបន្ទាប់ពីអង្គរត្រូវបានដកចេញពីបញ្ជីប្រឈមជាមួយនឹងគ្រោះថ្នាក់គឺទីតាំងកន្លែងនេះបានคล้ายទៅជាគោលដៅទេសចរដ៏ចម្បងអញ្ចឹងមិនមែនបានន័យថាក្នុងពេលនោះយើងពុំបានគិតក្នុងការរៀបចំនៅផែនការអភិវឌ្ឍវិស័យទេសចរនោះទេយើងបានរៀបចំគិតយើងបានរៀបចំផែនការហើយក៏ប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់នេះគឺថាការដែលរៀបចំរបស់យើងបានដើរដូចអ្វីដែលយើងរំពឹងទុកបាទបានន័យថាការងារប្រមាលមើលអំពីការកំណើននៅវិស័យទេសចរគឺពិតជាមានបាទអញ្ចឹងខ្ញុំលើកជាឧទាហរណ៍ជាតួលេខគឺថានៅក្នុងកំឡុងទសវត្សរ៍ឆ្នាំ1990ក៏ដូចជាដើមឆ្នាំ2000នេះគឺថាចំនួនភ្ញៀវតិចណាស់បាទចូលក្នុងតំបន់អង្គរគឺមានចំនួនតិចបើប្រៀបធៀបជាមួយនឹងក្នុងពេលបច្ចុប្បន្នក្នុងពេលបច្ចុប្បន្នគឺថាមានភ្ញៀវទេសចរចូលរាប់លានអ្នកបាទអញ្ចឹងអានេះគឺជាសមិទ្ធផលមួយថែមទៀតនៅក្នុងការងារបង្កើននៅការរីកចម្រើនបាទនៅក្នុងតំបន់អង្គររបស់យើងណាវិស័យទេសចរមានការកើនឡើងទី3គឺយើងបានបំពេញនៅកិច្ចការងារមួយដែលយើងទាំងអស់គ្នាបានដឹងហើយឯកសារជាប្រវត្តិសាស្ត្រតែងតែលើកថាតំបន់អង្គរជាទីក្រុងទឹកបាទជាទីក្រុងទឹកគឺដោយសារតែបុព្វបុរសរបស់យើងនាសម័យបុរាណបានរៀបចំជាផែនការក្នុងការរៀបចំប្រព័ន្ធធារាសាស្ត្រគ្រប់គ្រងទឹកនេះបានយ៉ាងល្អប្រសើរយើងឃើញហើយនៅក្នុងជាពីអតីតកាលមានទីកន្លែងរក្សាទឹកនឹងច្រើនណាស់បាទក៏ប៉ុន្តែប្រព័ន្ធធារាសាស្ត្រនោះត្រូវបានខូចខាតបាត់បង់និងស្ទើរតែលែងដំណើរការទៅហើយបាទហើយអ្វីដែលជាសមិទ្ធផលដែលគួរឲ្យមោទនៈនោះគឺយើងបានធ្វើឲ្យប្រព័ន្ធធារាសាស្ត្របុរាណនាសម័យអង្គរនេះមានជីវិតរស់រានឡើងវិញតាមរយៈការសិក្សាអំពីប្រព័ន្ធធារាសាស្ត្រនាសម័យបុរាណហ្នឹងហើយតាមរយៈការសិក្សាការស្ដារឡើងវិញដោយផ្ទាល់នៅប្រព័ន្ធធារាសាស្ត្រហ្នឹងបាទអញ្ចឹងនេះគឺជាចំណុចសំខាន់ទី3ហើយដល់រាល់ថ្ងៃយើងឃើញគឺថាបើទោះបីនៅក្នុងតំបន់របស់យើងនេះយើងនិយាយតំបន់គឺថាប្រទេសជិតខាងយើងបាទតាំងពីឆ្នាំ2015មកហ្នឹងអាចថាមានបញ្ហាប្រឈមជាមួយនឹងកង្វះខាតទឹកបាទក៏ប៉ុន្តែនៅក្នុងតំបន់អង្គរបាទយើងពុំមានបញ្ហាក្នុងការកង្វះខាតទឹកនោះទេហើយជាក់ស្ដែងទៀតក្នុងពេលឥឡូវនេះបើសិនជាយើងមើលនៅខាងក្រោយខ្នងយើងបាទកសិនទឹកប្រាសាទអង្គរវត្តគឺនៅតែមានទឹកពេញព្រៀបបាទបើទោះបីជាកន្លងមកយើងមានប្រឈមជាមួយនឹងបញ្ហាអាកាសធាតុដែលអាចនឹងបង្កើតអាចនឹងមានការខ្វះខាតទឹកណាបាទនោះទី3ទី4ដូចយើងនេះជាក់ស្ដែងយើងឃើញហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់បាទនេះគឺសំខាន់ណាស់បាទការកសាងនៅប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ដែលមានលក្ខណៈខ្វាត់ខ្វែងហើយមានលក្ខណៈប្រតិកលាគ្នានេះគឺសំខាន់បាទខ្ញុំចង់បញ្ជាក់ថាកិច្ចការងារនេះមិនត្រឹមតែសម្រាប់បម្រើនៅផលប្រយោជន៍សង្គមសម្រាប់ផលប្រយោជន៍សេដ្ឋកិច្ចនោះទេក៏ប៉ុន្តែកិច្ចការងារនេះក៏បម្រើយ៉ាងខ្លាំងដែរនៅក្នុងកិច្ចការងារអភិរក្សបាទខ្ញុំចង់បញ្ជាក់ថាពីពេលមុនបាទមុនឆ្នាំ2000បាទគឺដើម្បីអ្នកដែលរស់នៅបន្ទាយស្រីបាទដើម្បីឆ្លងទៅទីក្រុងសៀមរាបគឺគាត់ចាំបាច់ត្រូវធ្វើដំណើរឆ្លងកាត់ទីក្រុងអង្គរធំក៏ប៉ុន្តែដោយពិនិត្យឃើញថាការចរន្តនៃការធ្វើដំណើរនេះវាបង្កនៅភាពរំញ័រហើយមធ្យោបាយដែលធ្វើដំណើរនឹងផងទៀតសោតក៏បង្កើតជាមេរោគណាតាមរយៈផ្សែងនៃរថយន្តអីនេះបង្កជាមេរោគទៅដល់ថ្មនៃប្រាសាទបុរាណរបស់យើងអញ្ចឹងក្នុងន័យនេះអាជ្ញាធរជាតិអប្សរាបានកសាងនៅផ្លូវវាងដើម្បីទី1ក្នុងន័យកិច្ចការងារអភិរក្សទី2ក្នុងន័យជាជំនួយក្នុងការងារអភិវឌ្ឍសេដ្ឋកិច្ចសង្គមបាទក៏ដូចជាការធ្វើដំណើរទូទៅអញ្ចឹងយើងបានបង្កើត
ផ្លូវវាងខាងកើតតំបន់អង្គរគឺចាប់ផ្ដើមពីចំណុចបដាភូមិបដាបាទមកចំណុចផ្លូវជាតិលេខ6ចំណុចស្វាយធំបាទហើយនៅប៉ែកខាងលិចគឺយើងចាប់ផ្ដើមមានការកសាងផ្លូវមួយវាងដូចគ្នាដែរពីចំណុចសាលាភូមិគ្រោះមកដល់រាល់ថ្ងៃនេះគឺអតីតតំបន់យុទ្ធភូមិភាគទី4បាទនេះគឺជាសមិទ្ធផលទី4ទី5មួយទៀតគឺយើងពាក់ព័ន្ធជាមួយនឹងកិច្ចការងារបម្រើជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋយើងមើលឃើញថារាល់ថ្ងៃនេះបងប្អូនប្រជាពលរដ្ឋមានកម្រិតជីវភាពរស់នៅពិតជាខ្ពស់ជាងមុនឆ្ងាយណាស់បាទហើយនេះគឺដោយសារអ្វីខ្ញុំចង់បញ្ជាក់ថាអាជ្ញាធរជាតិអប្សរាមានទីតាំងនៅទីនេះរយៈពេល25ឆ្នាំហើយបុគ្គលិកដែលអាជ្ញាធរជាតិអប្សរាបានបណ្ដុះបណ្ដាលបាទឬក៏ឲ្យចូលមករួមក្នុងកិច្ចការងារជាមួយរបស់យើងនេះគឺប្រហែលជា 80% គឺជាអ្នកនៅក្នុងតំបន់នេះតែម្ដងបាទអញ្ចឹងក្នុងចំណោមបុគ្គលិកទាំងជំនាញផងទាំងបុគ្គលិកបណ្ដែតនេះផងគឺថាប្រហែល 4000 នាក់ 80% យើងឃើញណាច្រើនបាទអញ្ចឹងនេះគឺជាការជួយលើកកម្ពស់ជីវភាពរស់នៅរបស់គាត់ផងហើយទន្ទឹមនឹងគឺយើងបណ្ដុះបណ្ដាលសមត្ថភាពបណ្ដុះបណ្ដាលកម្រិតជំនាញរបស់គាត់ផងអញ្ចឹងធ្វើឲ្យគាត់កាន់តែមានឱកាសក្នុងការរកប្រាក់ចំណូលហើយនឹងបង្កើនឱកាសក្នុងការបំពេញកិច្ចការងារផ្សេងៗប៉ុន្តែអ្វីដែលខ្ញុំចង់លើកឡើងនេះគឺថាអាជ្ញាធរជាតិអប្សរាមានការចាំបាច់ក្នុងការអនុវត្តភារកិច្ចជាមួយដៃគូសហប្រតិបត្តិការរបស់យើងហើយបើសិនបើពុំមានការចូលរួមពីអន្តរជាតិជាពិសេសដៃគូសហប្រតិបត្តិការអន្តរជាតិរបស់យើងនៅទីនេះទេអាចនឹងមានផលលំបាកដែរព្រោះហេតុអីដូចខ្ញុំបានបញ្ជាក់ដើមដំបូងអញ្ចឹងពីឆ្នាំ1990មកក្នុងពេលបង្កើតអាជ្ញាធរអប្សរាអ្វីដែលជាបញ្ហាប្រឈមសំខាន់របស់អាជ្ញាធរអប្សរានោះគឺធនធានមនុស្សហើយនិងធនធានថវិកាបាទអញ្ចឹងក្នុងរយៈពេល25ឆ្នាំដែលយើងធ្វើកិច្ចការងារជាមួយនឹងដៃគូបរទេសនេះអនុញ្ញាតឲ្យមន្ត្រីជំនាញរបស់យើងនេះជាអ្នកជំនាញជាតិរបស់យើងនេះធ្វើការបណ្ដុះបណ្ដាលផងរៀនសូត្រផងឥឡូវនេះគឺសឹងតែនឹងគ្រប់ការដ្ឋានទាំងអស់ក្នុងការជួសជុលក្តីក្នុងកិច្ចការងារអ្វីក្តីនៅក្នុងតំបន់រមណីយដ្ឋានទាំងអង្គរយើងគឺមន្ត្រីជំនាញជាតិមកពីស្ថាប័នអាជ្ញាធរជាតិអប្សរាកំពុងតែដឹកនាំកំពុងតែរៀបចំធ្វើរឿងអនុវត្តកិច្ចការងារទាំងអស់បាទដោយដៃគូអន្តរជាតិដើរតួជាអ្នកជួយសម្របសម្រួលជាអ្នកដើរតួជាអ្នកខាងផ្នែកបច្ចេកទេសបាទអញ្ចឹងបានន័យថាយើងមានធនធានមនុស្សគ្រប់គ្រាន់ហើយមែនទេលើការងារអភិរក្សនិងការអភិវឌ្ឍនៅក្នុងតំបន់ក្នុងពេលបច្ចុប្បន្ននេះកិច្ចការងារបណ្ដុះបណ្ដាលធនធានមនុស្សគឺជាគោលបំណងដ៏សំខាន់បាទរបស់អាជ្ញាធរអប្សរាអ្វីក៏ដោយមិនដែលចេះគ្រប់ទេបាទក៏ប៉ុន្តែយើងអាចថាយើងនឹងមានលទ្ធភាពគ្រប់គ្រាន់ហើយនឹងមានចំនួនល្មមសមរម្យដែលអាចអនុញ្ញាតឲ្យយើងធ្វើកិច្ចការងារនេះបានដោយខ្លួនយើងបាទយើងបានជជែកច្រើនតាក់ទងជាមួយនឹងសមិទ្ធផលសំខាន់អ្វីដែលអាជ្ញាធរជាតិអប្សរាបានសម្រេចបានក្នុងរយៈពេល25ឆ្នាំมันអាចចោលបានទេអំពីបញ្ហាប្រឈមនិងការលំបាកកន្លងមកអ្វីដែលថាជាការលំបាកបំផុតមួយនោះដែលអាជ្ញាធរជាតិអប្សរាបានធ្លាប់ជួបប្រទះនិងកំពុងជួបប្រទះនាពេលបច្ចុប្បន្នបាទខ្ញុំមិនលើកទេនៅបញ្ហាដែលអ្វីដែលកើតឡើងនៅអតីតកាលប៉ុន្តែខ្ញុំចង់សូមលើកនៅបញ្ហាអ្វីដែលជាបញ្ហាប្រឈមក្នុងពេលបច្ចុប្បន្នបាទបញ្ហាក្នុងការប្រឈមរបស់យើងក្នុងពេលបច្ចុប្បន្នគឺយើងអាចនិយាយថាពេលខ្លះក៏យើងរងគ្រោះដោយតែការជោគជ័យរបស់យើងដែរបាទត្រង់ចំណុចនេះគឺសំដៅនៅលើការរីកចម្រើនខ្លាំងនៃវិស័យទេសចរបាទរីកចម្រើនខ្លាំងក្នុងវិស័យទេសចរហ្នឹងក៏ជាបញ្ហាបង្កើតចេញជាបញ្ហាពីរដែលយើងឃើញបាទទី1គឺយើងមានបញ្ហាប្រឈមជាមួយនឹងគេហៅថាការសឹករិចរិលខ្លះដែរបាទនៃថ្មប្រាសាទបាទអញ្ចឹងបានអាជ្ញាធរជាតិអប្សរាខិតខំណាស់ក្នុងការរៀបចំធ្វើយ៉ាងណាបង្វែរគោលដៅទេសចរណាកុំឲ្យមកប្រមូលផ្ដុំនៅតែមួយកន្លែងបាទកុំឲ្យមកប្រមូលផ្ដុំមកកន្លែងឲ្យបានទៅទស្សនានៅគ្រប់តាមតំបន់ផ្សេងបាទទៅតាមប្រាសាទផ្សេងបាទដូចជាឧទាហរណ៍យើងឃើញបញ្ហានេះយើងប្រមាលមើលនៅបញ្ហានេះយើងរកដំណោះស្រាយសម្រាប់បញ្ហានេះបាទអញ្ចឹងដូចយើងឃើញកពូលប្រាសាទរួតបាកាននៃប្រាសាទអង្គរវត្តគឺយើងកំណត់ចំនួនភ្ញៀវឲ្យចូលបាទកំណត់ចំនួនភ្ញៀវឲ្យចូលហើយយើងមានរៀបចំជាការគេហៅថាតម្រង់ជួរបាទដើម្បីអនុញ្ញាតឲ្យគាត់ចូលក្នុងរយៈពេលប៉ុន្មានហើយចំនួនប៉ុន្មានអ្នកបាទអានោះទី1ទី2នៅកពូល
ភ្នំបាក់ខែងដែលជាទីគោលដៅទេសចរដែលភ្ញៀវទេសចរមកតំបន់អង្គរយើងគឺថាត្រូវតែទៅកន្លែងហ្នឹងដើម្បីគាត់ទស្សនាថ្ងៃលិចហើយថ្ងៃរះហ្នឹងបាទយើងក៏កំណត់នៅចំនួនដូចគ្នាដែរដើម្បីអនុញ្ញាតឲ្យចូលបាទឡើងទៅដល់ទីកន្លែងនោះมันអាចគ្រប់គ្នាចេះតែទៅបានអញ្ចឹងទេវាអាចមានបញ្ហាគេហៅថាចំនួនផ្ទុកលទ្ធភាពនៃការផ្ទុករបស់យើងក៏វាមានកំណត់ណាបាទអញ្ចឹងអានេះគឺជាការរៀបចំរបស់យើងបាទអាហ្នឹងជាមួយគ្នានោះទៀតគឺយើងឃើញថាបញ្ហាដីធ្លីបាទហើយនឹងបញ្ហាសំណង់បាទនេះគឺជាបញ្ហាសំខាន់ណាស់ព្រោះរាល់ថ្ងៃអ្វីដែលយើងកំពុងតែប្រឈមគឺការរីកដុះដាលនៅសំណង់ដែលគ្មានច្បាប់ទម្លាប់បាទនេះគឺជាបញ្ហាព្រោះហេតុអីបានជាបញ្ហាដោយសារតែតំបន់រមណីយដ្ឋានអង្គររបស់យើងក្នុងន័យការគ្រប់គ្រងថែរក្សាអភិរក្សបាទគឺពាក្យបច្ចេកទេសដ៏សំខាន់មួយដែលត្រូវតែរំលេចឡើងនោះគឺថាសភាពដើមពាក្យថាសភាពដើមនោះបានន័យថាបាទទីកន្លែងនោះជាទីកន្លែងដែលមានព្រៃរបស់គឺឬក៏មានស្អីមួយគេថានៅកន្លែងនោះពុំមានផ្ទះទេបាទគឺពុំអនុញ្ញាតឲ្យធ្វើការឆ្ការនៅព្រៃរបស់នោះហើយយកកន្លែងនោះយកទៅដាំដំណាំហូបផ្លែជាដូចជាផ្លែដំណាំហូបផ្លែដើមស្វាយដើមមៀនដើមអីផ្សេងឬក៏ធ្វើជាចំការបានទេឬក៏ប្រែคล้ายកន្លែងនោះឲ្យទៅជាភោជនីយដ្ឋានបានទេបាទទី2ការដែលទីកន្លែងនោះពុំមានផ្ទះទេនោះក៏ពុំអាចអនុញ្ញាតជូនគាត់ឲ្យបង្កើតផ្ទះនៅកន្លែងនោះបានដែរដោយសារហេតុអីបញ្ហាសំខាន់នៅទីនេះគឺវាឲ្យមានការប្រែប្រួលនៃសភាពដើមបាទអញ្ចឹងយើងត្រូវការរក្សានៅសភាពដើមនោះដើម្បីទី1លើកតម្លៃជាសកលរបស់រមណីយដ្ឋានអង្គររបស់យើងបាទទៅលើផ្នែកទេសភាពវប្បធម៌ទៅលើផ្នែកព្រៃឈើបាទដែលនេះសំខាន់ណាស់សម្រាប់យើងបាទអញ្ចឹងគឺអាហ្នឹងគឺជាបញ្ហាប្រឈមព្រោះបងប្អូនប្រជាពលរដ្ឋរបស់យើងមួយចំនួនអញ្ជើញមកពីទីកន្លែងផ្សេងមកតាំងទីលំនៅខុសច្បាប់នៅក្នុងតំបន់អង្គរកសាងសំណង់ខុសច្បាប់នៅក្នុងតំបន់អង្គរអាហ្នឹងវាមិនមែនជាចំណុចមួយដែលនាំទៅឲ្យភាពរីកចម្រើនឬក៏ល្អប្រសើរក្នុងកិច្ចការងារអភិរក្សប្រាំងតំបន់រមណីយដ្ឋានអង្គរយើងទេក៏ប៉ុន្តែទាញចុះមកវិញនៅតម្លៃរមណីយដ្ឋានអង្គរដែលវាធ្វើដែលតាមរយៈសកម្មភាពរបស់គាត់នោះធ្វើឲ្យបាត់បង់នៅតម្លៃជាសកលរបស់រមណីយដ្ឋានអង្គរបាទតែនេះគឺជាបញ្ហាប្រឈមដែលកំពុងកើតមានហើយអាជ្ញាធរជាតិអប្សរាតាមរយៈនាយកដ្ឋានពាក់ព័ន្ធហ្នឹងក៏កំពុងតែធ្វើសកម្មភាពយ៉ាងមមាញឹកផងដែរធ្វើការទប់ស្កាត់ជាពិសេសនៅតំណងខុសច្បាប់ជាដើមពាក់ព័ន្ធទៅនឹងការលើកតម្លៃសោភ័ណភាពនិងគុណតម្លៃអង្គរវិញដោយសារតែយើងបានឃើញថាអាជ្ញាធរជាតិអប្សរានៅពេលបច្ចុប្បន្នកំពុងតែសាងសង់នៅទីលានមួយព្រោះគឺគេអាចហៅថាភាសាបច្ចេកទេសថា Park Wish នៅចំហៀងខាងមុខហើយមួយទៀតតកតងទៅនឹងការធ្វើឲ្យមានស្ថានភាពបរិស្ថានបៃតងអង្គរគឺការដាំស្មៅធ្វើឲ្យស្មៅលាស់ខ្ចីគ្រប់រដូវកាលអញ្ចឹងចង់ឲ្យលោកជម្រាបជូនបន្តិចថាសកម្មភាពបច្ចុប្បន្នអាជ្ញាធរជាតិអប្សរាបានធ្វើការសាងសង់តកតងទៅនឹង Park Wish ក្តីក៏ដូចជាសកម្មភាពនៃការដាក់ឲ្យមានស្មៅនៅក្នុងបរិវេណអង្គរស្រស់ខ្ចីជានិច្ចនោះដល់កម្រិតណាបាទត្រង់ចំណុចនេះខ្ញុំចង់សូមបន្ថែមមួយចំណុចទៀតបាទគឺការងារកសាងហេដ្ឋារចនាសម្ព័ន្ធជួសជុលហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នេះគឺជាកិច្ចការងារមួយសំខាន់ណាស់ក្នុងការធ្វើយ៉ាងណាបង្កើតឲ្យគេថាតំបន់រមណីយដ្ឋានរបស់យើងនេះក្នុងការធ្វើដំណើរក្តីក្នុងការមានភាពល្អប្រសើរបាទគឺទន្ទឹមនឹងទៀតគឺយើងបានធ្វើការជួសជុលផ្លូវជាច្រើនជួសជុលផ្លូវជាច្រើនក្នុងពេលបច្ចុប្បន្ននេះបើសិនជាយើងពិនិត្យមើលគឺក្នុងពេលតែមួយយើងកំពុងតែធ្វើការជួសជុលផ្លូវពីប្រាសាទប្រទេសក្តីទៅខាងជើងស្រះស្រង់បាទហើយដែលបែកខាងបែកទៅមុខតែទៀតនោះក៏បានជួសជុលរួចហើយឥឡូវយើងកំពុងតែជួសជុលនឹងបាទទី2យើងកំពុងតែធ្វើការជួសជុលទៅលើផ្លូវវាងនៅក្នុងតំបន់អង្គរធំបាទគឺនៅមុខពលានជលដំរីហ្នឹងដើម្បីទៅខ្លោងទ្វារខាងជើងហៅថាខ្លោងទ្វារដីឆ្នាំងហ្នឹងបាទដើម្បីបន្តទៅវងធំបន្ថែមទៀតបាទអាហ្នឹងទី2ណាទី3គឺយើងធ្វើការជួសជុលផ្លូវជុំវិញប្រាសាទបាយ័នបាទទី4យើងធ្វើការជួសជុលផ្លូវចេញពីផ្លូវជាតិលេខ6ទៅជុំវិញប្រាសាទ
បាគងបាទហើយទី5យើងនឹងធ្វើការកែលម្អប្រព័ន្ធរំដោះទឹកនៅមុខអង្គរវត្តនៅកន្លែងនេះផ្ទាល់តែម្ដងអញ្ចឹងយើងឃើញបដើយើងមានដាំដើមយើងមានដាំស្មៅយើងមានដាំដើមឈើប៉និតបាទដើម្បីចូលរួមក្នុងការដែលធ្វើយ៉ាងណាដើម្បីឲ្យតំបន់នេះនឹងមានភាពបៃតងបាទជាមួយគ្នានេះដែរដូចដែលលោកបានលើកឡើងអញ្ចឹងគឺថាយើងកំពុងតែកសាងនៅមណ្ឌលបដិសណ្ឋារកិច្ចទេសចរនៅមុខប្រាសាទអង្គរវត្តនេះដើម្បីធ្វើយ៉ាងណារៀបចំសម្ដាប់ធ្នាប់របៀបរៀបរយនៅកន្លែងនេះឲ្យបានល្អប្រសើរក្នុងពេលបច្ចុប្បន្នដូចយើងបានឃើញអញ្ចឹងមានតង់លក់ដូរជាច្រើនហើយនឹងមានការលក់ដូរដែលគ្មានសម្ដាប់ធ្នាប់របៀបរៀបរយបាទអញ្ចឹងនៅពេលដែលយើងរៀបចំមជ្ឈមណ្ឌលមុខប្រាសាទមជ្ឈមណ្ឌលទេសចរមុខប្រាសាទអង្គរនឹងរួចហើយគឺថាយើងនឹងរៀបចំសម្ដាប់ធ្នាប់សាធារណៈនៅទីកន្លែងនេះគឺប្រម៉ែប្រមូលអ្នកដែលគាត់លក់ដូរបាទដែលមាននៅក្នុងទីកន្លែងនោះចូលទៅកន្លែងនោះហើយធ្វើការរៀបចំរបៀបរៀបរយទីកន្លែងនេះឲ្យបានល្អប្រសើរគឺពុំអនុញ្ញាតឲ្យមានការលក់ដូរដូចដែលយើងឃើញក្នុងពេលបច្ចុប្បន្ននេះទេបាទទី2គឺវាលស្មៅទីតំបន់ទាំងអស់នេះគឺយើងនឹងខ្លាយនឹងទៅជាវាលស្មៅបៃតងដ៏ធំបាទដែលអាជ្ញាធរអប្សរានឹងធ្វើការស្រោចទឹកបាទដើម្បីឲ្យក្នុងគូប្រាំងគូភាសានឹងមានភាពបៃតងជាមួយគ្នានឹងដែរបាទការដែលធ្វើឲ្យសោភ័ណភាពនឹងកាន់តែល្អប្រសើរហើយនឹងមានភាពស្រស់ស្រាយនោះក្នុងបរិវេណប្រាសាទរបស់យើងក៏នឹងរៀបចំអាជ្ញាធរជាតិអប្សរាក៏នឹងរៀបចំប្រព័ន្ធស្រោចស្រពស្វ័យប្រវត្តិមួយនៅក្នុងទីកន្លែងនោះដែរដើម្បីធ្វើយ៉ាងណាឲ្យស្មៅនឹងកាន់តែល្អប្រសើរប៉ុន្តែកិច្ចការងារទាំងអស់ដូចខ្ញុំបានរាយរាប់អំបញ្ញមិញហ្នឹងគឺនឹងត្រូវរួចរាល់នៅក្នុងឆ្នាំ2020ហ្នឹងបាទនឹងត្រូវរួចរាល់នៅក្នុងឆ្នាំ2020ខ្ញុំបានសាកសួរលោកច្រើនទាំងសមិទ្ធផលបញ្ហាប្រឈមមួយជាមួយដំណោះស្រាយជាដើមនោះពេលវេលាមានកំណត់សុំមួយសំណួរខ្លីអ្វីទៅជាចក្ខុវិស័យបន្ថែមទៀតរបស់អាជ្ញាធរជាតិអប្សរាមិនថាឆ្នាំ2020ក៏ដូចជា5ឆ្នាំខាងមុខនោះបាទលោកកុសលអ្វីដែលជាចក្ខុវិស័យសំខាន់របស់អាជ្ញាធរជាតិអប្សរាគឺថាទី1គឺពង្រឹងបន្ថែមនៅការយកចិត្តទុកដាក់ទៅលើសុខុមាលភាពរបស់បងប្អូនប្រជាពលរដ្ឋបាទគឺថារាល់ថ្ងៃដូចខ្ញុំបានលើកមិនអញ្ចឹងបញ្ហាប្រឈមឥឡូវខ្ញុំក៏ចង់សូមជូនជាដំណោះស្រាយនៅចំពោះបញ្ហាប្រឈមដែលយើងបានធ្វើហ្នឹងបាទគឺអាជ្ញាធរជាតិអប្សរាមានក្រុមជំនាញ2ក្រុមបាទក្នុងការដោះស្រាយជូនទៅដល់សេចក្តីត្រូវការរបស់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់អង្គរពាក់ព័ន្ធជាមួយនឹងសំណង់របស់គាត់បាទយើងឃើញថាសំណង់ខុសច្បាប់ក៏រីកដុះដាលបាទក៏ប៉ុន្តែក៏វាមានសំណង់ដែលមានច្បាប់ត្រឹមត្រូវក៏កំពុងតែកើតឡើងដែរបាទអញ្ចឹងគឺថាមានក្រុមរបស់យើងគឺយើងហៅថាបង្កើតថាក្រុមការងារសហគមន៍ដើម្បីទៅជួបប្រស្រ័យផ្ទាល់ជាមួយនឹងបងប្អូនប្រជាពលរដ្ឋដោះស្រាយនៅសេចក្តីត្រូវការរបស់គាត់ក្នុងការរស់នៅប្រចាំថ្ងៃបាទគាត់ចង់កសាងចង់ដូរដំបូលផ្ទះចង់ដូរតសផ្ទះចង់ដូរជញ្ជាំងផ្ទះចង់កសាងបន្ទប់អនាម័យចង់កសាងផ្ទះបាយចង់ទ្រុងមន់ទ្រុងទ្រាទ្រុងគូឬក៏ស្អីណាមួយបាទបង្គន់អនាម័យឬស្អីណាមួយនោះគឺថាគាត់ដាក់ពាក្យស្នើសុំមកយើងហើយក្រុមការងារចុះទៅពិនិត្យលទ្ធភាពជាក់ស្ដែងនៅនឹងតាមទីតាំងតែម្ដងបាទទី1ទី2គឺមានក្រុមការងារដែលអនុញ្ញាតឲ្យបងប្អូនប្រជាពលរដ្ឋអ្នកស្រុកហ្នឹងគាត់ធ្វើការរុះរើផ្ទះចាស់កសាងផ្ទះថ្មីជំនួសបាទហើយរាល់កិច្ចការងារទាំងអស់នេះគឺអាជ្ញាធរជាតិអប្សរាដល់សេវាជូនដោយពុំគិតប្រាក់បាទអញ្ចឹងសូមបញ្ជាក់ថារាល់កិច្ចការងារទាំងអស់នេះទាំងការអនុញ្ញាតទាំងអីទាំងការចុះទៅពិនិត្យមើលគឺពុំមានការបង់ប្រាក់1រៀល1សេនណាទេជូនមកដល់អាជ្ញាធរជាតិអប្សរាឬក៏មន្ត្រីអាជ្ញាធរជាតិអប្សរាហ្នឹងខ្ញុំសូមបញ្ជាក់បាទអ្វីដែលជាចក្ខុវិស័យរបស់យើងដែរនោះគឺថាយើងបន្តបាទធ្វើយ៉ាងណារៀបចំឲ្យមានគេហៅថាពិពិធកម្មនៃវិស័យទេសចរឲ្យស្របជាមួយនឹងកលៈទេសៈក្នុងពេលនេះគឺថាយើងជាមួយនឹងក្រសួងទេសចរក៏ដូចជាអាជ្ញាធរមូលដ្ឋានបាទជាពិសេសគឺខេត្តសៀមរាបបាទរៀបចំគេហៅថាសិក្សាស្វែងយល់អំពីផែនការមេឃនៃវិស័យទេសចរយើងធ្វើយ៉ាងណាឲ្យវិស័យទេសចរនឹងមានការរីកចម្រើនឲ្យចេញហួសផុតពីរមណីយដ្ឋានអង្គររបស់យើងគឺមិនត្រឹមតែឲ្យនៅតែត្រឹមហ្នឹងទេប៉ុន្តែឲ្យរីកហួសទៅទៀតដើម្បីបង្កើននៅសក្តានុពលក្នុងការអភិវឌ្ឍវិស័យទេសចររបស់យើងទី3គឺយើងផ្ដោតទៅលើការបណ្ដុះបណ្ដាលទុនធានមនុស្សដូចខ្ញុំបានបញ្ជាក់យ៉ាងសំខាន់អញ្ចឹងពីព្រោះពេលវេលាណាការរីកចម្រើនរបស់ពិភពលោកក៏ដូចជាប្រទេសជាតិ
មានការរីកចម្រើនទៅមុខជាលំដាប់អញ្ចឹងយើងត្រូវតែធ្វើយ៉ាងណាឲ្យខ្លួនយើងដើរឲ្យទាន់នៅសភាពការនោះបើមិនឆ្នោះទេយើងអាចនឹងមានការខ្វះខាតបាទអរគុណច្រើនលោកកសលបាទអរគុណបាទបាទទូរទស្សនិកជនលោកអ្នកប្រកាសជាបានទទួលជ្រាបច្បាស់ហើយនៅអ្វីដែលលោកលំកសលអ្នកនាំពាក្យនៃអាជ្ញាធរជាតិអប្សរាបានធ្វើការលើកឡើងទាក់ទងទៅនឹងសមិទ្ធផលសំខាន់ៗដែលអាជ្ញាធរជាតិអប្សរាបានសម្រេចបានក្នុងរយៈពេល25ឆ្នាំកន្លងនេះជាពិសេសគឺបញ្ហាប្រឈមដែលបាននឹងកំពុងកើតឡើងរួមជាមួយនឹងដំណោះស្រាយក៏ដូចជាចក្ខុវិស័យរបស់អាជ្ញាធរជាតិអប្សរាបន្ថែមទៀតនោះបាទនៅគណៈពេលនេះខ្ញុំបាទរួមជាមួយនឹងលោកកុសលសូមអរគុណនិងសូមគោរពលា